បាទសួស្តីអ្នកទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំសូមណែនាំបង្ហាញអំពីការដូរ CPU របស់ skyone បាទដោយសារភ្លើងវាយើងវាស់ប្រព័ន្ធភ្លើងវាគឺវាបានដើរត្រឹមត្រូវអស់ហើយបាទភ្លើងវាគឺគ្រប់ចំណុចវាមួយគឺវាដើរត្រឹមត្រូវតែឯមុខនេះវាអត់ចាញ់បាទអត់បែកស្ងាត់ជ្រាបហើយពេលនេះខ្ញុំនឹងធ្វើការដោះដូរ CPU នេះឥឡូវនេះខ្ញុំដាក់ស្រល់ហើយខ្ញុំបាញ់ស្រល់មិញបាទយើងដាក់ស្រល់វាជំវិញដើម្បីឲ្យសំណវាឆាប់រលាយបាទរួចហើយយើងចាប់ផ្ដើមផ្លុំវាទៅចាប់ផ្ដើមផ្លុំលើ CPU បាទពេលបាត់កង្ហារទៅវាក្តៅលឿននេះងាកបានឥឡូវយើងលើកបានហើយធ្វើការសម្អាតវាបាទបើសិនតែសំណនៅកន្លែងបាតនេះវានៅច្រើនយើងត្រូវការបឺតវាចេញកុំឲ្យយើងដាក់អ៊ីសេថ្មីទៅវាកលឡងខ្ញុំលាងសម្អាតវាបន្តិចសិនបាទពេលលាងសម្អាតបានស្អាតអញ្ចឹងហើយយើងបាញ់ស្រល់វាចូលតាមជើងវាទៀតមកបាទដាក់សពជើងចឹងទៅយើងយក CPU ថ្មីមកវាថ្មីមកដាក់ចូលវាឥឡូវខ្ញុំស៊ូមវាឲ្យជិតសិននឹងយើងស៊ូមមកជិតមកហើយយើងសេរីជើងវាឲ្យស្មើ
បាទស្រីស្មើល្អចិត្តទៅយើងដាក់ស្រល់បន្តិចមកដើម្បីកុំឲ្យវាក្តៅខ្លាំងពេកវាអាចផ្ទុះវិសេហើយម៉ាស៊ីនសេរីយើងត្រូវស្រីកម្ដៅឲ្យត្រូវបើស្រីមិនត្រូវបញ្ហាខូចសេទៀតហើយយើងផ្លុំវាមកវិញមកបាទយើងស្រីឲ្យវាត្រង់រួចយើងទប់វានឹងចេះមកហើយយើងផ្លុំវាបាទពេលផ្សាររួចហើយយើងធ្វើការលាងសម្អាតវាទៅរួចពិនិត្យមើលជើងវាតើវាដុតល្អឬអត់ឥឡូវលាងសម្អាតរួចហើយយើងចាប់ផ្ដើមដុតឌុយមើលបាទតើវាចាញ់ឬក៏អត់បាទឥឡូវហ្នឹងចាញ់ហើយបាទអូខេបាទអត់ក្តៅទេត្រជាក់ល្មមបាទការដូរ CPU គឺមានតែប៉ុណ្្នឹងទេបាទបងប្អូនដែលមានបញ្ហាខូចអីអាចផ្ញើមកឲ្យខ្ញុំជួសជុលបានបាទជាក្រោយសូមអរគុណសូមជម្រាបលា